Nhắn. Vừa nhắn. Hãy
I can put. មកផ្លែ500ត្រូចនេះមកផ្លែ500ស្អីប្រកេសមុន100កាច់អីហ្នឹងកាច់អីបីហ្នឹងយកស្រាំងតោមួយម៉ែទៅមើលថាអាថ្ងៃមុនស្ដាំងតិចយ៉ាយូไปเลยเลยดําคืนបាន4ទិញមួយអើយបាន4 5មួយឯងមួយតែ5000មួយអញ្ញាឡើង24000ណោះ6រៀលអេឈិតឈិតអូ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 យបងឡើងម៉ូតូញ៉ាញ៉ាឡើងไม่มาเลย